ទ <coughs> <t> ូរទស្សន៍ជាជនជាតិទី3គោរពបន្តទទួលជ្រាបជាមួយបដិមានអន្តរជាតិជាបន្តដោយជនទទួលបានសំណើឲ្យផលិតនាវាចម្បាំងនឹងដាកូតហាំភិកច្ចបានថាំដើម្បីឆ្លើយតបសកម្មភាពสหរដ្ឋអាមេរិកនៅสมុតចិនខាងត្បូង ព័ត៌មានមួយចំនួនត្រូវបានចោបផ្សាយជាបន្តបន្ទាប់នៅលើប្រព័ន្ធផ្សព្វផ្សាយចិនពីសំណៅផលិតនីវីជាចម្បាំងស៊េរីថ្មីមួយដែលអាចផ្ទុកនឹងអវុធអន្តរភិក្ខាចចតចតរបស់กองតំបន់ខណៈសារដ្ឋអាមេរិកកាន់តែបង្កើនសកម្មភាពយោធានៅឯដមណំចំលោះដែលទឹកសមត់ចិនខាងត្បូងនេះបតាមការជិមសេះដែលសារព័ត៌មាន Sputnik នៅព្រឹកថ្ងៃពុតិទី29ខែកក្កដាឆ្នាំ2020ក្រមអ្នកក្លំមືភ្នែកយោធាបានហៅនីវីជាចម្បាំងខាងលើថាថៃប 076LAD ជាប្រភេទនីវីជាចម្បាំងអភិបវបញ្ថែមជា ពីនិវិជាចំបងថៃប075 LHD ដែលកងទ័ពជើងទឹកនៃកងទ័ពរំដោះប្រជាជន PLA ផលិតបាន2គ្រឿងរួចមកហើយ Type 076មានទម្ងន់40000តោនឬធ្ងន់ជាងタイプ075បន្តិចប៉ុន្តែវាមានទម្ងន់ស្រាជាងនិវៀចំបាំងផ្ទុកឧធម្មភេកច្ចៈប្រភេទ LASS របស់កងតបជាងទឹកអាមេរិកដែលមានទម្ងន់45000តោនដល់តែបតាមសាព័ត៌មានរដ្ឋចិន Global Time និវៀចំបាំង Type 076នេះនឹងមានសមត្ថភាពផ្ទុកឧធម្មភេកច្ចៈយ៉ាងហោចណាស់30គ្រឿងនឹងក៏មានបំពែកបច្ចេកវិទ្យាប្រព័ន្ធអេឡិចត្រូម៉ាញេទិកសម្រាប់បាញ់បង្ហោះយានគ្មានមនុស្សបើកឬយន្តហោះ លូនផងដែរក៏ប៉ុន្តែសម្နာផលិតនិវៀចំបាំងタイプ076มันតន់ត្រូវបានកងតបរំដអប្រជាជនចិន PLA អនុម័តនៅឡើយទេហើយក៏មិនតอมមានសិទ្ធិថ្លែងការជាផ្លូវការណាមួយពីនិវៀចំបាំងនេះត្រូវបានធ្វើឡើងផងដែរ